រថយន្តស៊េរីទំនើបពីរគ្រឿងបុកគ្នាយ៉ាងពេញទំហឹងប៉ាងក្រឡាប់ផ្ងាជើងប៉ះម៉ូតូមួយគ្រឿងកំពុងរងចាំភ្លើងស្តុបរងរបួសធ្ងន់មានគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តស៊េរីទំនើបពីរគ្រឿងបានបុកគ្នាយ៉ាងពេញទំហឹងក្នុងទិសដៅបញ្ច្រាស់ទិសគ្នាបន្ទាប់មកក៏បានប៉ះជាមួយនឹងម៉ូតូដែលកំពុងតែរងចាំភ្លើងស្តុបរងរបួសធ្ងន់បណ្ដាលឲ្យបាក់ជើងនៅនឹងកន្លែងកាត់ហេតុការដល់រថយន្តមួយ
20នៅកំណត់ផ្លូវព្រះនរោត្តមទល់មុខសាលាចតុមុខសង្កាត់មានជ័យខណ្ឌដូនពេញរាជធានីភ្នំពេញបើតាមការឲ្យដឹងពីប្រជាពលរដ្ឋដែលនៅកន្លែងកាត់ហេតុបានដឹងថាមុនពេលកើតហេតុការគ្រោះថ្នាក់ចរាចរណ៍មួយគួរឲ្យរន្ធត់រវាងរថយន្តលុចស៊ីពណ៌ស OX300 ពាក់ស្លាកលេខភ្នំពេញ2AZ9881 បានប៉ះជាមួយនឹងរថយន្ត Mercedes ពណ៌សពាក់ស្លាកលេខភ្នំពេញ2AX0088 បណ្ដាលឲ្យរថយន្ត លុចស៊ីពណ៌ស OX300 បានក្រឡាប់ផ្ងាជើងប៉ះជាមួយនឹងម៉ូតូជនរងគ្រោះដែលបានឈប់រងចាំភ្លើងស្ទប់បណ្ដាលឲ្យម្ចាស់ម៉ូតូស្មាស់ពាក់ស្លាកលេខកណ្ដាល 1G6270 រងរបួសបាក់ជើងត្រូវបានរថយន្ត6ជួយដឹកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យក្រោយពីកើតហេតុកម្លាំងសមត្ថកិច្ចបានចុះទៅដល់ទីតាំងកន្លែងកើតហេតុបានធ្វើការវាស់វែងរួចយករថយន្តនិងម៉ូតូជនរងគ្រោះទៅរសាទុកនៅស្នងការនគរបាលរាជធានីភ្នំពេញដើម្បីរងចាំភាគីទាំងសងខាងមកដោះស្រាយតាមនីតិវិធីផ្លូវច្បាប់